ខ្ញុំមកចែកម្លែកពូជកស៊ូអញ្ចឹងណាបងប្អូនអរគ្នាបាទចែកម្លែកពូជកស៊ូឲ្យបងប្អូនបានស្គាល់ខ្លះខ្លះអញ្ចឹងណាប្រភេទពូជកស៊ូជ័រហើយតែគ្រាន់ដើមវាស្រួយអញ្ចឹងបងប្អូនអរគ្នាបាទហើយប្រភេទសេតអហ្នឹងបញ្ជាក់ម្ដងទៀតគឺប្រភេទដើមវាស្រួយវាកាន់តែធំខ្យល់តែបន្តិចក៏បាក់ដែរបងប្អូនអរគ្នាបាទប្រភេទដើមស្រួយតែជ័រគុណភាពជ័រគឺថាអែមែនតើ ឡូមេបសូសួស្តីទៅកាន់អ្នកមើលទាំងអស់គ្នាថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីទៀតហើយបាទថ្ងៃនេះអត់បានទៅធ្វើវីដេអូបន្ទាប់ទៅលាបថ្នាំទេមកធ្វើវីដេអូកាត់មួយទៀតអឺខ្ញុំមកចែកម្លែកពូជកស៊ូអញ្ចឹងណាបងប្អូនអរគ្នាបាទចែកម្លែកពូជកស៊ូឲ្យបងប្អូនបានស្គាល់ខ្លះខ្លះអញ្ចឹងណាប្រភេទពូជកស៊ូជ័រហើយតែគ្រាន់ដើមវាស្រួយអញ្ចឹងបងប្អូនអរគ្នាបាទអានេះគឺកូនកស៊ូដែលខ្ញុំស្ទូងហើយបាន2 3ថ្ងៃហ្នឹងបងប្អូនអរគ្នាបាទបើសិនជា ចង់ដឹងថាពូជស្អីជ័រពូជអីល្អអញ្ចឹងអាច comment ក្នុងវីដេអូនេះបានបងប្អូនអ្នកគ្នាបាទនេះដល់ហើយបងប្អូនអ្នកគ្នាបាទនេះដើមនេះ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 ដល់ហើយដល់ហើយនេះនេះបងប្អូនអ្នកគ្នាបាទអឺអាហ្នឹងគឺប្រភេទហ្នឹងហើយបងប្អូនអ្នកគ្នាបាទពីត្រឹមហ្នឹងទៅខ្ញុំសូមបញ្ចូលសលេងហើយដោយសារតែវាខ្យល់ខ្លាំងពេកអញ្ចឹងណាបងប្អូនអ្នកគ្នាបាទដល់ពេលអញ្ចឹងទៅស្ដាប់ពិបាកស្ដាប់ក្នុងការនិយាយបកស្រាយបងប្អូនអ្នកគ្នា អញ្ចឹងហើយគឺខ្ញុំសុំបញ្យលមួយមួយនេះជាប្រភេទសេតអងស្លឹកធំបងប្អូនអរគ្នាបាទស្លឹកធំតែគូតវារាងស្រួចអាហ្នឹងជាប្រភេទសេតអងដែលជ័រហើយដើមវាអត់ប៉ារ៉ាទេបងប្អូនអរគ្នាបាទភ្នែកវារាងញឹកធៀងវារាងខ្លីអញ្ចឹងបងប្អូនអរគ្នាបាទហើយបើសិនជាបងប្អូនចង់ដឹងកាន់តែច្បាស់អាច chat មកខ្ញុំផ្ទាល់ក៏បានដែរហើយតាក់ទងមក Telegram ក៏បានដែរបងប្អូនអរគ្នាខ្ញុំនឹងប្រាប់មួយមួយឲ្យច្បាស់អញ្ចឹងណាបើក្នុងវីដេអូវារាងពិបាកមើលបន្តិចអញ្ចឹងបងប្អូនអរគ្នាដោយសារខ្ញុំថតនេះពេលថ្ងៃត្រង់តែម្ដង ពេលអញ្ចឹងវារាងចាំងតិចអញ្ចឹងបងប្អូនអរគ្នាបាទហើយនេះក៏សេតអងដែរតែនេះប្រភេទស្លឹកស្រួចធៀងរាងវែងស្លឹកស្រួចអញ្ចឹងវាមានសេតអងមានច្រើនប្រភេទបងប្អូនអរគ្នាបាទតែដល់ប្រភេទដែលខ្ញុំណែនាំគឺថាសិតជាប្រភេទជ័រជ័របងប្អូនអរគ្នាបាទបើអាប្រភេទពីរប្រភេទទៀតនោះគឺខ្ញុំអត់ណែនាំទេដោយសារតែវាដើមវាតូចតូចហើយវាអត់សូវជ័រទេបងប្អូនអរគ្នាបាទអាហ្នឹងជាប្រភេទសេតអងស្លឹកតូចដើមប៉ារ៉ា អញ្ចឹងខ្ញុំអត់ណែនាំទេខ្ញុំណែនាំតែប្រភេទពូជដែលជ័រទេបងប្អូនអរគ្នាបាទហើយអាដើមនេះដើមខ្ញុំកំពុងកាន់នេះអានេះគេហៅ PR ឬក៏ហៅ303ណាដើមនឹងធំល្អមែនទែនបងប្អូនអរគ្នាបាទអាហ្នឹងជាប្រភេទស្លឹកធំដើមវាក៏រាងមាំជាងគេដែរហើយប្រភេទនេះគឺកាន់តែចាស់កាន់តែជ័របងប្អូនអរគ្នាបាទហ្នឹងគេហៅ PR ឬក៏ហៅ303បងប្អូនអរគ្នាបាទហើយហ្នឹងហើយបងប្អូនអរគ្នាបាទវីដេអូនេះគឺអត់មានអីច្រើនទេមានតែបន្តិចបន្តួចចែកម្លែកចំណេះដឹងតែបន្តិចបន្តួចហ្នឹងទេបងប្អូនអរគ្នាបាទតែប្រភេទ CTO ហ្នឹងបញ្ជាក់ម្ដងទៀតគឺប្រភេទដើមវាស្រួយវាកាន់តែធំខ្យល់តែបន្តិចក៏បាក់ដែរបងប្អូនអរគ្នាបាទប្រភេទដើមស្រួយតែជ័រគុណភាពជ័រគឺថាអែមែនតើហ្នឹងហើយបងប្អូនអរគ្នាបាទគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនជំរាបលាបាយបាយជួបគ្នាវីដេអូក្រោយចាំមើលវីដេអូក្រោយទៀតនឹងជួបគ្នាវីដេអូដែលខ្ញុំទៅលាបថ្នាំកស៊ូទាំងអស់គ្នាបងប្អូនអរគ្នាបាទ។